จะมีครับสวัสดีครับวันนี้มากินก๋วยเตี๋ยวครับก๋วยเตี๋ยวน้ำก๋วยเตี๋ยวน้ำมากินก๋วยเตี๋ยวน้ำอยู่ปากซอยครับผมวันนี้ไม่มีอะไรกินไม่รู้จะกินอะไรไม่ได้กินก๋วยเตี๋ยวครับเดี๋ยวที่นี้ก็อร่อยดีกินทุกวันกินก๋วยเตี๋ยวครับกินก๋วยเตี๋ยวบาดงานได้โยมมาย่างก๋วยเตี๋ยวเอาดองทายย่างไม่เต้มีในก๋วยเตี๋ยวก๋วยเตี๋ยวนักจะได้lại thưa ca đấy cái kêu nó là tạo soi lại thưa ca nữa ta mà thích to lắm trang sai chụp bán bây giờ nhầm kênh Việt Nam tôi nhưng mà tôi đọc tên mi YouTube hộp về giúp của nhầm thưa ca về giúp ไปซื้อมามาเก็บไว้กินกลางคืนไปซื้อที่โลตัดก็อยู่ติดที่ทำงานแหละยังว่าจะจีนยำนี่จำก๋วยเตี๋ยวยังตัวเลยโลตัดตัวติงมีไปบุญกระป๋องยังมาตกโฮเปยุกบุตรกายุกเคลียนยุบล้างอสกยังมีไอ้หบเต้ามันสมุยเลThank you.
ខ្ញុំមកញ៉ាំម្នាក់ឯងទេដើរទៅណាក៏ម្នាក់ឯងដែរអត់មានគ្នានិយាយអសូរបកែនិយាយក៏ញ៉ាំនេះឲ្យទៅលោតាន់ផ្ទះបានទីទីជួបខ្ញុំនៅកន្លែងលោតាត់ទាំងអស់គ្នាខ្ញុំផលសកម្មភាពរបស់លោតាត់ខ្ញុំទៅទិញមីផងទៅទិញមីយកមកទុកស្រស់ទុកហូបពេលយប់ព្រោះខ្ញុំធ្វើការពេលយប់ខ្ញុំត្រូវការយប់ឡើងខ្ញុំហេវហេវខ្ញុំត្រូវការហូបហើយអរគុណនិយាយទេគឺអត់មានអីត្រូវនិយាយទេហើយក៏អត់ថតវីដេអូសកម្មភាពមកញ៉ាំមីញ៉ាំគុយទាវមីគុយទាវគុយទាវណាមគុយទាវទឹកបាទអញ្ចឹងយើងបញ្ចប់វីដេអូត្រឹមនេះហើយចាប់ពីគ្រប់ទូគ្នាម្ដងទៀត Let's goបាទឥឡូវខ្ញុំបានដើរមកចូលទៅដល់កន្លែងលោតាត់ហើយនេះកន្លែងផ្លូវចូលនេះកន្លែងបរិវេណចតឡានគេលោតាត់លោតាត់ឥឡូវខ្ញុំមកចូលទៅលោតាត់សិនចូលលោតាត់រត់ទិញមីបាន3កំប៉ុងយកទុកញ៉ាំពេលយប់អានោះគេលក់តម្លៃ20បាតតម្លៃ20បាតគេខាងនោះយ៉ាអឺ sorry sorryបាទឥឡូវខ្ញុំបានមកចូលម្ដងកន្លែងលោតាត់ហើយនេះក៏ខ្វេ
รู้จะจะสรวลแล้วนะปลายตึมមានបន្លែសាប់មុខបងស្វាយនេះមួយប៉ុន្មានទេស្វាយក្តាមគ្រឿងសមុទ្របងត្រីផានដែនទិញទៅដុតទៅអាំងហូបអូយធំធំហ៎អីគេហ្នឹងហ៎អកបាទប៉ុណ្ណាណៃនេះហូបមិនទៅអូអញដល់ពេលធំតែអញហូប150បាតអកឡូបាទឥឡូវខ្ញុំកំពុងដើរមើលមិញខ្ញុំដើរមើលកន្លែងបន្លែហើយកន្លែងសាច់កន្លែងត្រីហើយឥឡូវខ្ញុំមកមើលកន្លែងដែលខ្ញុំទៅទិញមីយកទៅទុកហូបពេលយប់ទិញមីទៅហូបពេលយប់បងនេះកន្លែងនេះតើគ្រឿងម្ហូបអូនេះគ្រឿងនំខាងនេះទឹកទឹកបាជូទឹកអីឡើយទៅកន្លែងមីវិញព្រោះយើងប្រញាប់ទៅផ្ទះវិញមីនៅខាងណាចឹងកន្លែងមីនៅខាងនោះអូតចាក់ស្រួលណាស់លោកអើយចូលមកអត់ចង់ចេញចាក់ស្រួលដល់ហើយខាងនោះមានស្រស់បៀស្រាយើងថតទេយើងថតតែកន្លែងណាអត់នេះនេះកន្លែងនេះអូកន្លែងសើខ្លាញ់អូនេះមីមីតែខ្ញុំចង់ទិញមីប្រអប់មីកំប៉ុងឃើញមីកំប៉ុងចឹងអូនោះមីកំប៉ុងនេះអានេះមានប្រមាណមកអឺមកដុំ30បាតអាទិញមីអីហូបនេះ60បាតនេះប្របធម្មតាដែរណាមីក៏ថ្លៃដែរណាយើងដើរលេងមកយទុះទៀតដើរលេងចាំយើងមកយកទៅឲ្យគេគិតលុយយើងទៅផ្ទះតែម្ដងបាទនេះទឹកគ្រឿងសមុទ្រគ្រឿងតលេហ្មងគ្រឿងសមុទ្រទឹកចលក់ណាគេធ្វើចង់ទិញចង់មកទិញហូបមកទិញលោកតាត់នេះដាក់លឺបទចម្រៀងជប់កូពីរ៉ៃទៀតណាវីដេអូនេះសង្ស័យថាផកកើតទេមើលតើ Let's sing a song full of hope full of pain Why don't you sing along my friend for it's our last refrain Forever young ever strong ever brave Memories like this never end no they don't fade away soKeep holding on, keep holding on
Let's sing a song full of hope, full of pain. Why don't you sing along, my friend? For it's our last refrain. Forever young, ever strong, ever brave.